ដែលបានត្រាស់ហើយ អ្នកត្រាស់ហើយ តើអ្នកអ្នកត្រាស់ហើយអ្នកបានចប់ការសិក្សាហើយហើយហើយក្នុងនាមបានរបស់ជាហើយនេះខ្ញុំមានស្ដីរំភើបរីករាយដោយសារយើងអាចជួបជុំគ្នាបានម្ដងទៀតនៅក្នុងឆ្នាំថ្មីបាទដោយសារយើងមានកូនកូនមានបងប្អូនដែលតាមដោយកន្លងធម៌បន្តប្រពៃណីនៃការជួបជុំគ្នាអមអសាទរក្នុងជួរឆ្នាំថ្មីនៃជាតិរបស់យើងរៀងរាល់ឆ្នាំនៅបាត់ដំបងជាមហាវិទ្យាល័យសង្គមសាស្ត្រសាស្ត្រអឺនៃសាកលវិទ្យាល័យភ្នំពេញបាទឆ្នាំនេះយើងមានខាងសង្គមជាគេធ្វើដែរអឺក្នុងថ្ងៃនេះដូចគ្នាអូយើងគិតថាមានតែខាងយើងមានទេប៉ុន្តែចុងក្រោយខាងសង្គមជាក៏បានរៀបចំដែរអញ្ចឹងធ្វើឲ្យពិធីបន់អបអរសង្ក្រាន្តឆ្នាំថ្មីនៅឆ្នាំ2021នេះកាន់តែធំធំជាងមុនហើយកាន់តែធំធំជាងទៅទៀតហើយខ្ញុំរស់នៅយើងឃើញអូនអូនមកកាន់តែច្រើនជាងឆ្នាំមុនណាដល់ថ្ងៃនៅពេលវេលាចាប់ដើមនេះអឺអញ្ចឹងខ្ញុំក៏តែចង់រំលឹកខ្លីៗថាការដែលយើងរៀនប្រវត្តិវិទ្យានេះมันអត់ប្រយោជន៍ទេក្នុងពេលថ្មីថ្មីនេះយើងបានទទួលការគ្រប់គ្រងដែលជាថ្មីឡើងវិញពីឧបនាយករដ្ឋមន្ត្រីពីររូបដែលបន្ទាប់ពីសម្ដេចនាយករដ្ឋមន្ត្រីគាត់ប្រកាសគ្រប់គ្រងការសិក្សាជំនាញប្រវត្តិវិទ្យានៅតាមគ្រឹះស្ថានឧត្តមសិក្សាកាលពីខែឧសភាឆ្នាំ2024តែរឿងហ្នឹងបាត់ស្ងាត់ទៅទើបតែមានការគាស់កាយជាថ្មីថ្មីនេះចាប់ពីវិញ្ញាជាតិតំណាងមកណាអឺធ្វើឲ្យបានរដ្ឋមន្ត្រីរដ្ឋមន្ត្រីគ្រូក៏ចាប់ដើមមកវិញចាប់ដើមចាប់បានមកវិញហើយដោយសារប្រហែលជាអត់មានតំណាងមកទៅលោកមានការងារច្រើនទេហើយដល់ពេលខ្ញុំរំលឹកដល់ក្នុងវិញ្ញាជាតិតំណាងទៅលោកចាប់ដើមចាប់អារម្មណ៍ហើយត្រូវឲ្យមានការដាក់បញ្ចូលមុខវិជ្ជាប្រវត្តិវិទ្យានិងអក្សរសាស្ត្រខ្មែរទៅក្នុងកម្មវិធីសិក្សានៅគ្រប់គ្រឹះស្ថានឧត្តមសិក្សាទាំងអស់នៅក្នុងប្រទេសឬក្នុងឆ្នាំសិក្សាមួយឆ្នាំហើយបន្តមកយើងបានទទួលការគ្រប់គ្រងពីឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីអឺប្រចាំការនៅទីស្ថានរដ្ឋមន្ត្រីគាត់ក៏គ្រប់គ្រងដែរហើយគាត់បានជួយនាំរកវិធីធ្វើយ៉ាងម៉េចដើម្បីជំរុញឲ្យមានការសិក្សាខាងផ្នែកប្រវត្តិវិទ្យានឹងកាន់តែច្រើនឡើងថែមទៀតបាទហើយគាត់គ្រប់គ្រងឲ្យមានការឲ្យមាននិស្សិតឲ្យមានគ្រូប្រវត្តិវិទ្យានឹងកាន់តែច្រើនដើម្បីស្វែងយល់អំពីចំណេះដឹងអតីតកាលរបស់លោកតាយើងដើម្បីស្វែងយល់អំពីអត្តសញ្ញាណរបស់លោកតាយើងអញ្ចឹងអឺកម្មវិធីនៅថ្ងៃនេះក៏ជាផ្នែកមួយនៃការថែរក្សាអត្តសញ្ញាណរបស់លោកតាយើងដែរជាបរិបទរបស់យើងដែរហើយអឺគ្រូក្នុងនាមបាត់បងប្អូនជាសូមអរគុណបងប្អូនទាំងអស់គ្នាហើយជាពិសេសសាស្ត្រាចារ្យយើងទាំងអស់គ្នាដែលនៅតែគ្រប់គ្រងនៅតែសុខចិត្តលះបង់ថ្ងៃអាទិត្យអត់អត់ថ្ងៃអាទិត្យអត់រៀនមានតាមរៀនតែត្រូវធ្វើដំណើរកម្សាន្តឬក៏សម្រាកដែលមកចូលរួមក្នុងកម្មវិធីដែលបងប្អូនបានធ្វើនៅថ្ងៃនេះបាទអញ្ចឹងសូមជូនពរដល់គ្នាឲ្យបានសម្រាប់អ្នករៀននិងប្រឡងជាប់ដល់គ្នាហើយដែលអ្នកដែលប្រឡងជាប់ហើយនោះចេញទៅរកការងារធ្វើគឺថាសំបកអឺការងារអាជីពរបស់ខ្លួនហើយទទួលបានប្រាក់កម្រៃបានច្រើនច្រើនទៅ សាធុសាធុ បាទសូមគោរពថ្លែងអំណរគុណយ៉ាងជាច្រើនចំពោះលោកគ្រូមុសហាដែលបានដល់កិត្តិយសបញ្ចេញមតិស្នេហ៍